បាទពិតទេតាណាបាទអញ្ចឹងសូមឲ្យលោកមេបាយកដៃលោកទាំងអស់គ្នាទេណាបាទលោកទឹកទាំងអស់គ្នាលោកមេបាបាទអរគុណច្រើនណាស់ចាំបន្តពីលោកមេបាលោកលៀងប្រភេទរបស់គាត់ហើយចាំគាត់ត្រូវការខ្វះកន្សែងទៅណាចាំសូមឲ្យលោកគ្រូភ្លេងបាទយកកន្សែងជូនលោកមេបាទៅណាសូមគ្រូអញ្ជើញអរដាក់កន្សែងហ្នឹងណាបានសុខងាយសួស្តី